Solomon Kai គោរព នឹង ជម្រាប សួរ ពុក ម៉ែ បង ប្អូន ទស្សនិក ជន មហា ជន ជា ទី មេត្រី នៅ ក្នុង ថ្ងៃ នេះ យើង ខ្ញុំ សូម នាំ អារម្មណ៍ ពុក ម៉ែ បង ប្អូន ទាំង អស់ គ្នា មក តាម ដាន ជាមួយ នឹង រឿង រ៉ាវ បាទ តាក់ទង ជាមួយ នឹង តារា ស្រី ណា ខ្លះ ដែល មាន ធរន្តរ ស័ក បាទ នៅ ក្នុង ជួ រដ្ឋាភិបាល អញ្ចឹង យើង ឃើញ ថា តារា ស្រី ចំនួន ប៉ុន្មាន ឌួង នេះ ពួក គាត់ គឺ ជា តារា ស្រី នៅ ក្នុង វិស័យ សិល្បៈ ទេ ប៉ុន្តែ គាត់ បាន ចូល បម្រើ ការ ងារ បាទ នៅ ក្នុង ជួ រដ្ឋាភិបាល យើង បាទ ដែល មាន ស័ក ពាក់ គ្រប់ គ្រប់ គ្នា ថែម ទៀត ផង ដូច្នេះ ដើម្បី ចង់ ដឹង ថា តើ មាន តារា ស្រី ណា ខ្លះ នោះ សូម ពុក ម៉ែ បង ប្អូន តាម ដាន ជាមួយ ខ្ញុំ បាទ ជា បន្ត យើង ខ្ញុំ នឹង ធ្វើ បាទ នឹង ធ្វើ ការ ជម្រាប ជូន នៃ ឋានន្តរៈ ស័ក របស់ ពួក គាត់ ម្នាក់ ម្នាក់ ក៏ ដូច ជា ទួន នីតិ បាទ ក៏ ដូច ជា ការ ចូល បម្រើ នឹង បាន រយៈ ពេល ប្រមាណ ឆ្នាំ ហើយ បាន ជា មាន ស័ក ពាក់ គ្រប់ គ្នា យ៉ាង បែប នេះ បាទ រាជធានី ភ្នំ ពេញ បច្ចុប្បន្ន ក្រៅ ពី អាជីព ជា តារា ចម្រៀង និង តារា សម្ដែង នោះ តារា ស្រី មួយ ចំនួន មាន មុខ ងារ បន្ថែម ទៅ បាទ នៅ លើ ស្ថាប័ន ប្រដាប់ អាវុធ បាទ នៅ ក្នុង នោះ មាន តារា ស្រី ណា ខ្លះ ដែល មាន ស័ក ពាក់ ខ្ពស់ ជាង គេ នៅ លើ ស្មា ថែម ទៀត ផង បាទ នៅ ក្នុង ជួរ កង អង្គរៈ មាន អ្នក សិល្បៈ ជា នារី បាទ យ៉ាង ច្រើន អ្នក បាទ ទាំង ផ្នែក សម័យ និង បុរាណ ដោយ ឡែក តារា ស្រី ជើង ចាស់ ដែល ល្បី ល្បាញ បាទ ទាំង កំ្លែង និង អាយ៉ៃ គឺ អ្នក ស្រី នួន សារី ហៅ យាយ យ៉យ បាទ និង យាយ អឿន ជា មន្ត្រី ថ្នាក់ បាទ វរៈ សនី ឯក ស័ក 5 ថែម ទៀត ផង នៅ ក្នុង នោះ បាទ នៅ ក្នុង នោះ គឺ គាត់ នៅ ក្នុង នាយក បាទ កថាន អង្គរៈ ក្រៅ ពី នេះ មាន អ្នកស្រី ហឹម ស៊ីវ៉ន បាទ នឹង អ្នក សិល្បៈ មួយ ចំនួន ទៀត ពួក គាត់ សុទ្ធ តែ ចូល បម្រើ នៅ ក្នុង នាយក កថាន អង្គរៈ ជា ច្រើន ឆ្នាំ ជាមួយ នឹង តារា កំ្លែង ប្រុស ល្បី ល្បី មួយ ចំនួន ដូច ជា នី ក្រម នី កុយ នី ចាប់ ជៀន និង លោក តា វីតាមីន សេ ជា ដើម តារា ចម្រៀង អ្នក នាង ឈួន សវណ្ណ ឆៃ ត្រូវ បាន គេ ដឹង ថា មាន ទួល នីតិ នៅ ក្នុង ជួរ កង តប ផង ដែរ ដោយ មាន តរន្ត្រ ស័ក ជា អនុ សេនីយ តោ ជាមួយ នឹង ពិធី ករណី ផ្នែក អសារ ព័ត៌ មាន គឺ អ្នកនាងបាទយ៉ងកាមេរ៉ាដែលបម្រើការងារនៅស្ថានីយ៍ទូរទស្សន៍បាទនៅក្នុងកម្មវិធីអប្សរ៉ាណេតបាទដែលបច្ចុប្បន្នហ្នឹងគឺនាងបានពាក់អស័ក4ផងដែរបាទដល់ឯតារាថ្មីថ្មីមួយចំនួនទៀតដែលទើបនឹងជាប់បាទនៅក្នុងជួរមន្ត្រីប៉ូលីសនៃក្រសួងមហាផ្ទៃបាទទោះបីជាបច្ចុប្បន្នអាជីពសិល្បៈរបស់ពួកគេកំពុងតែរីកលូតលាស់ក្តីហើយនឹងមានទីផ្សារជាហោហាស្ទើរតែមិនដាច់បាទស្ទើរតែមិនដាច់ក៏ដោយក៏តារាចាស់ជើងថ្មីមួយចំនួនអស់ទាំងនេះបានបង្ហាញវត្តមានសម្ដែងតាមរយៈខ្សែភាពយន្តបាទនៅស្ថានីយ៍ទូរទស្សន៍ប៉ូលី5កញ្ញាអមនបាទផលចរិយាហារិយាបច្ចុប្បន្នគឺជាមន្ត្រីប៉ូលីសបាទនៅក្នុងក្រសួងមហាផ្ទៃមានឋានន្តរស័ក្តិជាប្រតិបាលតោជាមួយនឹងតារាសម្ដែងហងម៉ារនីបាទតារាសម្ដែងហងម៉ារនីបាទអញ្ចឹងយើងមកមើលជាបន្តទៀតអ្នកទាំងពីរអ្នកត្រូវគេដឹងថាបានបម្រើជាមន្ត្រីប៉ូលីសនៅក្នុងពេលដែលក្រសួងមហាផ្ទៃបង្កើតស្ថានីយ៍ទូរទស្សន៍នៅក្នុងនោះក៏មានវត្តមានតារាសម្ដែងប្រុសស្រីថ្មីថ្មីមួយចំនួនថែមទៀតផងកន្លងមកនេះតារាសម្ដែងសំអមណាវិញបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីនាងបានបង្ហាញខ្លួនជាមួយនឹងសម្លៀកបំពាក់ជាមន្ត្រីយោធាថ្នាក់វរៈសេនីយ៍ត្រីបាត់ស័ក4ប៉ុន្តែគេមិនបានដឹងថានាងកំពុងតែបម្រើការងារជាមន្ត្រីយោធានៅនាយកដ្ឋានឬក៏អង្គភាពណាមួយនោះឡើយនៅក្នុងពេលដែលនាងបានមកពីវិស័យសិល្បៈអរិយាពេជ្រជាច្រើនឆ្នាំកន្លងមកនេះតារាចម្រៀងនិងតារាសម្ដែងអ៊ុនអាលីសាបាទនឹងបានចូលបម្រើការងារជាមន្ត្រីប៉ូលីសថ្នាក់អនុសេនីយ៍ត្រីនៅនាយកដ្ឋានអង្គរៈក្រសួងមហាផ្ទៃផងដែរនោះបន្ទាប់ពីនាងបានប្រឡងជាប់ជាស្ថាពរក្រោយពីការហ្វឹកហាត់ជំនាញផ្នែកការពារនេះនាងនឹងចេញមកបំពេញតួនាទីជាមន្ត្រីអង្គរៈស្រីជាផ្លូវការនាងបានចូលរួមហ្វឹកហាត់តៃក្វាន់ដូបាញ់កំភ្លើងនិងជំនាញជាច្រើនទៀតនៅសាលាបណ្ឌិតសភានគរបាលកម្ពុជានៅក្នុងស្រុកគៀនស្វាយខេត្តកណ្ដាលបើយោងតាមលោកនាយកឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងបាទមេបញ្ជាការអង្គរៈដែលធ្លាប់បានបញ្ជាក់កន្លងមកថាសិល្បៈដល់សិល្បករនៅក្នុងកងអង្គរៈមានចំនួន60នាក់គឺបែងចែកទៅតាមបុរាណនិងសម័យក្រុមសិល្បករនៃកងអង្គរៈមានយូរណាស់មកហើយលោកហ៊ីងប៊ុនហៀងលើកហេតុផលផងដែរថាសិល្បករទាំងអស់នេះគាត់បានចូលបម្រើកងទ័ពបាទពេញមួយជីវិតទៅហើយបាទហើយគាត់បានបម្រើជាតិបាទផ្នែកសិល្បៈគ្រប់ទីកន្លែងដែរដូច្នេះគាត់គួរតែទទួលបានការបំពាក់ស័ក្តិជាបន្តបន្ទាប់អញ្ចឹងមានពុកម៉ែបងប្អូនមួយចំនួនតែងតែរិះគន់ទៅលើតារាសិល្បៈរបស់ខ្មែរយើងទាំងតារាកំ្លែងតារាចម្រៀងបាទហើយពួកគាត់បាទគឺម្នាក់ៗគឺមានស័ក3ស័ក4ស័ក5បាទអញ្ចឹងយើងឃើញថា
ការពាក់សាក់នេះគឺដោយសារតែការផ្ដល់ទឹកចិត្តឲ្យពួកគាត់ជាពិសេសហ្នឹងគឺគាត់បម្រើសិល្បៈជាយូរខែមកហើយជាយូរឆ្នាំមកហើយហើយគាត់បានបម្រើទាំងវិស័យសិល្បៈទៀតអញ្ចឹងធ្វើឲ្យមហាជនកាន់តែស្គាល់ក៏ដូចជាធ្វើឲ្យខាងជួររដ្ឋាភិបាលកាន់តែមានការអភិវឌ្ឍបាទនេះគឺជាការលើកឡើងមួយបាទហើយយើងខ្ញុំក៏មិនសូវជាចង់ដឹងបាទមិនសូវជាចង់ដូច្នេះរឿងរ៉ាវមួយនេះពុកម៉ែបងប្អូនបានដឹងហើយថាតារាណាខ្លះដែលមានឈ្មោះនៅក្នុងជួររដ្ឋាភិបាលបាទហើយបានពាក់សាក់អីខ្លះបាទយើងខ្ញុំក៏សូមបញ្ចប់ព័ត៌មានត្រឹមនេះសូមអធិស្ឋានរាល់ពាក្យពេចន៍កំហុសខុសឆ្គងដែលកើតមានឡើងដោយអចេតនាដោយប្រការណាមួយសូមអរគុណសូមជម្រាបលា